ម្ដង ញ៉ាំម្ដងបើហាញ៉ាំម្ដងអស់ទឹកម្ដបហ្នឹងហ្មងក្នុងទឹកកន្លះលីត្រនេះគាត់ញ៉ាំប្រហែលដងអស់បើសិនជាគាត់ឆ្លើយថាប្រហែលដងហើយគាត់ញ៉ាំជាក់ស្ដែងអស់ប៉ុណ្្នឹងមែនយើងនឹងមានកាដូជូនពីខាងទឹករ៉ែធម្មជាតិអារុណាតោះឥឡូវទៅតាមលោកពួកគាត់ទាំងអស់គ្នាយើងចង់ដឹងថាចលេងហ្នឹងលេងពីអីអារុនអត់ដឹងទេអញ្ចឹងមកចូលលេង ញ៉ាំប្រហែលដងបានអស់ទឹកម្ដបហ្នឹង អូញ៉ាំម្ដង ញ៉ាំម្ដងបើហាញ៉ាំម្ដងអស់ទឹកម្ដបហ្នឹងហ្មងអា 3ដង 3ដង okay ឥឡូវបើសិនជាបងឲ្យណៃញ៉ាំជាក់ស្ដែង3ដងអត់អស់អាហ្នឹងគិតមិនវិញ អត់ដឹងដែរ ឥឡូវបើញ៉ាំជាក់ស្ដែង3ដងអត់អស់ឲ្យហែលទឹកពីហ្នឹងទៅខាងជួយយ okay អត់ Nope. តើគាត់នឹងញ៉ាំទឹកហ្នឹង3ដងហ្នឹងចង់ដឹងថាគាត់ញ៉ាំអស់មែនទេអត់តោះឥឡូវណៃចាប់ដើមបើកញ៉ាំនេះទឹកថ្មីឯងអញ្ចឹង3ដងឲ្យអស់ណាលើស3ដងចាញ់ចាប់ដើម អត់ឲ្យដល់តាហើមទេណាមកតាហើមមកតាហើមឆ្ងាញ់ណាស់អ្នកឃើញគាត់ញ៉ាំគាត់ឆ្ងាញ់ណាស់ខ្ញុំឃ្លីលឿនមែនតែម្ដងហ្នឹងតែម្ដងចង់អស់បាត់ហើយហ្នឹងនៅពីរដងទៀតហ៎តិចចាញ់ទេបងបញ្ជាក់តែតែញ៉ាំលើស3ដងចាញ់ញ៉ាំក្រោម3ដងក៏ចាញ់ដែរឥឡូវមិញម្ដងហើយ 2ដងហើយ ពីរដងអាងាប់ហើយមាញ់ជីមហ្នឹង ឥឡូវនៅម្ដងចុងក្រោយចង់ដឹងថាគាត់បានរង្វាន់ពីទឹកដែរធម្មជាតិអរណាតបាទដល់គ្នាចូលរួមអបអរសាទរឥឡូវនេះគឺអស់ទឹកពីរដបបាទអញ្ចឹងបានន័យថាគាត់ឈ្នះឆ្លងរបស់យើងហើយតែចង់សួរតិចទឹកធម្មជាតិអរណាហ្នឹងមានរសជាតិមិនដែរ ឆ្ងាញ់ហ្មង ឆ្ងាញ់ហ៎ហើយយើងមានរង្វាន់ជូនតែឥឡូវសុំឥឡូវហ្នឹងគឺយើងបកគលរង្វាន់មួកហើយនឹងទឹកសុទ្ធអារណាចំណត់1លីត្រកន្លះឲ្យគាត់សម្រាប់ការចូលលេងហ្គេមហើយសង្ឃឹមថាអូននឹងរកទិញទឹករ៉ែធម្មជាតិអារណាសម្រាប់ញ៉ាំបន្តទៀតដោយសារវាល្អសម្រាប់សុខភាពមែនតើអញ្ចឹងអរគុណច្រើនអូនអរគុណ។